ហេសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំបានមកថត vlog ទី2របស់ខ្ញុំគឺថ្ងៃនេះខ្ញុំមានកិច្ចទស្សនកិច្ចសិក្សានៅឯប្រហែលថ្ងៃនេះយើងបានដើរលេងដើរមើលនៅវិវិតតែផ្លាច់ជាច្រើនដែលខ្ញុំមិនដែលឃើញពីមុនក្នុងនោះមានដូចជាវាំងវត្តមានក្នុងសមិទ្ធផលជាច្រើនដូច្នេះតោះចូលមើលដល់អ្នកនេះអូខេ let's goBeep, beep, beep.
អស់គ្នាពេលនឹងអស់បានឃើញហើយគឺឃើញថាមានរូបងាក់រាប់ពាន់ខ្ញុំចោតអស់ទេមានរូបងាក់ដូចនេះគឺច្រើនច្រើនមែនតើតែមិនដែលឃើញពីមុនព្រោះថាបដាលមិនដឹងគឺមានកន្លែងច្រើនលើវត្ថុផ្លែសាច់ច្រើនអ្នកនរបានឃើញនៅក្នុងវីដេអូខាងលើឥឡូវខ្ញុំគិតថាចប់ហើយ vlog មួយនេះហើយសង្ឃឹមថានឹងមាន vlog មួយទៀតអូខេបាយបាយ